ទស្សនវិជ្ជាជាទីមេត្រីងារមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិបញ្ហា COVID-19 ព័ត៌មានកីឡាអន្តរជាតិបញ្ហា COVID-19 ត្រូវបានគណៈកម្មការរៀបចំលោកចោលចំពោះផែនការអនុញ្ញាតឲ្យអ្នកគ្រប់គ្រងចូលរួមទស្សនាការប្រកួតហ្វอร์มูล 1 Grand Prix ឆ្នាំ2020យោងតាមប្រភពព័ត៌មានពី BBC នាថ្ងៃទី 6 ខែតុលាឆ្នាំ 2020បានឲ្យដឹងថាព្រឹត្តិការណ៍ប្រណាំងរថយន្តហ្វอร์มูล 1នៃកម្មវិធី 2K Grand Prix ឆ្នាំ 2020ត្រូវបានគណ